យកច្ររបស់លេសិនដតាមរបស់ធីរ៉ាកន្លែងនេះ5 6 6 7 8 8ប្រកួតបន្ត continue3 Wagner 1 2 3 4 4 5 5 6 6 7 7 8 8ប្រកួតបន្ត continue ចាំមើលធីរ៉ាផ្ដាច់បានឬក៏យ៉ាងណាណាបាទ IPCC HDTV ផងដែរព្រៃស្ដាំរបស់មេគីតាមជុំគង់របស់មេគីអូយចូលកន្លែងកឹតលុយហើយបាទមួយកាយហោជៀបចោលថែម2ដៃ3ដៃ4ដៃ5ដៃកែងជុំក្រោយលោកអញ្ញាក្តាររាប់ទៅលើកន្លែងកោចិនបាត់ហើយ4 4 5 5 6ជួយមកទៀតទៅបាត់ហើយ1 2 លោកអញ្ញាក្តារកំពុងតែរាប់3 4 4 5 5 6 6 7 7 8 8ងួប្រកួតបន្តខណ្ឌនេះបន្តការប្រកួតបានថាក្តីកំពុងតែសម្រុកតម្រៃឆ្វាយផ្ការបស់ប្រចាំបៃឆ្វេងឆែមស្ដាំពាក់ក្តីទៅដល់ចូលអត់ឈឺទេដល់ចូលបោះគុំស្ដាបៃកណឺ1ចុកណែតែម្ដង3 3 4 4 5 5 6 6 7 7 8 8រាប់ជាលើកទី2ខណ្ឌនេះបន្តការប្រកួតបាននៅមួយលើកទៀតបាឡេរាប់ហើយស៊ូបានឬមិនបានទៅគង់ឆ្វេងរបស់ព្រះក្តីអត់ទាន់អីទេតាមទៅទៀតបោះឆ្វេងឆ្វេងរបស់ព្រះក្តីលោកអញ្ញាកសិនគុណខ្មែរអាយយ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 យប្រាំបីប្រកួតបន្ត continue មួយដៃចូលធុងទឹកបាទពីសិនគុណខ្មែរ1 2 3 3 4 4 4 5 5 6 6 7 7 8 8 continue ប្រកួតបន្តបាទកន្លាក់អចន្ទវិញចូលមួយដៃពេញបាទលោកអញ្ញាកដាបាទខំដាក់កងចេញមករៀមឲ្យសោមមិឆៃប្រើកំដាប់ដៃបាទមានណាសោមមិឆៃថាកែងមុតជាងបាទកែងមុតជាងកំដាប់ដៃបាទលោកគ្រូពេទ្យកំពុងតែពិនិត្យបាទយ៉ាងយកចិត្តទុកដាក់អូបាទលោកអញ្ញាក